របស់យើងទួកាត់មួយ គូតទីយូធូប ឲ្យចូលឃើញពីនេះលុបចូលតាមស្នាមបាទទាត់ធ្វើឲ្យចាត់ទុកដាក់មួយចឹងមួយចំណែកវិជ័យ ការចូលពីស្មត់ លុបចូលថែមទៀតបាទលុបឆ្វេងទាត់ស្ដាំអូសមា ចូលដៃអូចូលក្នុងទឹកអូយតាមហើយរត់ទៅផុតចូលត្រឡប់បាត់ហើយអត់ខុសទេ គូតសូមសម្រួល ចូលត្រឡប់ត្រឡប់ហើយហូម៉ាត្រឡប់រឿងសុភ័ណ្ឌឥឡូវចូលមួយបាត់ហើយការប្រកួតនេះបាទឥឡូវយ៉ាងម៉េចហើយ មិនក៏សុំទូដែរបាទធ្វើមិនទេបាទមកហើយយើងទៀបជាងទេ តិចអត់ដែរផុតទេបាទក្នុងរាល់ការប្រកួតគឺរឿងសុភ័ណ្ឌតែងតែចូលត្រឡប់គ្រប់ពេលនេះបាទ ពេញបាទ តែគ្រប់ត្រូលបាទដោយតែគ្រប់ត្រូលបាទ បាំងជ្រុកអូ បាញ់បាញ់ហើយកុំម្ដងទៀត ធ្ងន់ណាស់បាទកន្លែងនេះ ឥឡូវ បាទ អត់បញ្ហាទេ បាទសំណាងមានកញ្ចាប់ បាទ បាទបើអត់កញ្ចាប់វិញអូសមា ចាប់វិញបាច់ដូចចេក បុគ្គលសអឺ អូលើកទឹកចិត្តបងរឿងសុភ័ណ្ឌមួយមើលអើយរឿងសុភ័ណ្ឌអឺ អូសមាយូត្រខណឺ មកទៀតពីអូសមាទាត់ស្នាមអូសមាលុបឆ្វេងពីអូសមាតាំងទៅនេះ បាច់រត់ចេញបាច់តាមបាច់តាម តឆ្វេងរបស់សុភ័ណ្ឌលើស្រាប់ចាប់ជើងបានតែតាមមួយពីអូសាម៉ាតឆ្វេងមួយរបស់សុភ័ណ្ឌអូយបាទ ចូលចូលថោកបោះមករក ទៅទៀតហើយមកឆ្វេងរបស់កាប់ឆានមួយស្អាតមែនទេ វិញបាទក៏ថែមមួយតាមវីទៀតរបស់រិសវណ្ណសងវីវីអូសមាបាទអាយយបាទគូនេះបាទគូនេះពិតជាបាទជួយចិត្តដល់អារម្មណ៍មែនទែននៅបាទថ្ងៃនេះយ៉ាងណាកុំភ្លេចថ្ងៃស្អែកយើងមានការប្រគំតន្ត្រីនៅទីតាំងនេះផ្ទាល់មានបាទ រឿងសុភ័ណ្ឌកម្ពុជាជាកីឡាករទទួលពីប្រទេសម៉ារ៉ុកដោយ